và sẽ bằng ổn ổn này chụp này chúng mình sẽ bàn mình hắn là trong video này dừng bằng hai rút muốn mùi tiết cứ muốn xin không cả to chụp tình này nè cứ dừng chân này đem đoàn ok chẳng cho tụi mình ổn này ok nó trong này dừng ai bà sinh nhà nâng nè chẳng bên này ta mà muốn volume thì mỗi nâng sinh nhà nâng nâng volume ទី 2 volume ទី 3 volume ទី 4 ឯហូហាតែម្ដងណាអូខេអូខេឧទាហរណ៍នៅកន្លែងនេះណាអត់មាន complicated ទេស្មើ a b តជាមួយនឹង space ហើយតជាមួយនឹង b 2អញ្ចឹងការធ្វើដូចគ្នាណាគឺតអញ្ចឹងមុនយើងប្រើ concatenate concat ណាតែវិធីសាស្ត្រក្នុងការតនេះគឺទោះនៅ level version ណាក៏អត់មានបញ្ហាដែរណាអាហ្នឹងតាមអូខេឥឡូវយើងទៅ excel របស់យើងឥឡូវខ្ញុំ duplicate នេះបន្តិច make a copy ហើយខ្ញុំដាក់18ខ្ញុំដាក់សញ្ញានឹងចុះតបជាប់ទៅណៃដាក់សញ្ញានឹងយើងប្រើវិធីសាស្ត្រហ្នឹងអញ្ចឹងនៅទៅណៃខ្ញុំលុបចេញមួយ full name យើងសរសេរមកអូខេអញ្ចឹងយើងសរសេរមកស្មើឥឡូវយើងតជឈ្មោះមុនចោះណាយើងតអឺឡា first name មុនចោះស្មើមិន C C4 មែននេះតជាមួយនឹងនៅកន្លែងហ្នឹងអ្នកអាចដក clear សិនក៏បាន C4 ហើយដក clear and ក៏បានដក clear ទៀតក៏បានដែរណាទៅសេះជួបគ្នាក៏បានអត់បញ្ហា C សញ្ញាស្មីកដោ space space មួយទៀត C សញ្ញាស្មីកដោ space ហើយយើងដក clear មិនដក clear ក៏បានយើងដាក់ and ជាមួយនឹងfirst name អូខេគឺសំញបែបហ្នឹងមិនឃើញទេចេញមកត្រូវហ៎ចឹងនេះទី2ក៏ដូចគ្នាដែរ C5 B5 តជាមួយ B5 អញ្ចឹងទៅណាចឹងគឺអ្នកអាចឆ្នៃបានណាឧទាហរណ៍ពេលខ្លះយើងចង់តជាមួយនឹងអីចជាមួយលេខរៀងទៀតក៏បានដែរណាពេលខ្លះនេះយើងតជាមួយលេខរៀងប៉ុន្មាន A A4 តជាមួយនឹងទៅហើយយើងតជាមួយនឹង shift ហើយយើងតជាមួយចុចអីឬក៏យើងដក clear ហ្នឹងទៅ shift សញ្ញាស្មីកណ្ដាល space ហ្នឹងទៅយើងអាចតលក្ខណៈបែបហ្នឹងបានណាតជាងក៏បានដែរអញ្ចឹងនៅពេលហ្នឹងយើងបានលេខរៀងលេខ1ហ្នឹងទៅអូខេអញ្ចឹងអាហ្នឹងអាស្រ័យនឹងការឆ្នៃរបស់យើងណាក្នុងការតភ្ជាប់ហ្នឹងយើងអាចឆ្នៃឲ្យហូរហែនៅកន្លែងហ្នឹងโอเคขอบคุณจ้าจูบคนนี้นะเดี๋ยวก่อน